សួស្តីអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីការបន្ថែមភាសាថ្មីដំបូងឡើយគឺយើងចូលទៅកាន់ menu setting បន្ទាប់មកយើងចូលទៅកាន់ language ឥឡូវនេះគឺយើងចូលមកដល់ទីតាំងរបស់ language ហើយបន្ទាប់មកយើងជ្រើសរើសពាក្យថា new language គឺជាប៊ូតុងសម្រាប់បន្ថែមភាសាថ្មីបន្ទាប់មកគឺវានឹងបង្ហាញ column ដើម្បីយើងធ្វើការបញ្ចូលភាសាថ្មីនៅក្នុងភាសារបស់ system យើងគឺមានជាភាសាខ្មែរហើយនិងភាសាអង់គ្លេសចំពោះប្រសិនបើយើងចង់បន្ថែមភាសាថ្មីគឺយើងអាចធ្វើការបន្ថែមដោយខ្លួនឯងបានឧទាហរណ៍ថាខ្ញុំបន្ថែមជាភាសាថៃបន្ទាប់មកខ្ញុំធ្វើការคลิกទៅលើប៊ូតុង Add New ជាការស្រេច